មានមួយគ្រាក្រមួយជីវិតបើចាយមិនចេះគិតមានន័យថាអ្វីអ្វីក៏ដោយវាតក់តក់ពេញបំពុងប៉ុន្តែបើយើងតិចតិចក៏វាចំផ្លាញអស់ដែរមានន័យថាបើយើងសន្សំបានប៉ុន្តែយើងចាយអត់ដឹងខ្ទង់យើងចាយអត់ដឹងថាអ្វីជាចាំបាច់អ្វីជារបស់ចង់បាននៅលើលោកនេះដើម្បីឲ្យមានបានគឺយើងចាយក៏ដោយចាយរបស់ដែលយើងចាំបាច់មិនមែនរបស់តែយើងចង់បានទេមានមួយគ្រាក្រមួយជីវិតនេះគឺជាចក្ខុវិស័យមួយក្នុងចំណោមចក្ខុវិស័យ108របស់លោកអាញាវិជ្ជបណ្ឌិតគួយមីលីស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនៅជាអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមេលីជេគួយ Education ចក្ខុវិស័យទាំង108ដែលទើបត្រូវបានចងក្រងជាសិភៅដ៏ស្រស់ស្អាតហើយដែលទើបត្រូវបានដាក់សម្ពោធជាផ្លូវការនៅថ្ងៃទី19ខែតុលាឆ្នាំ2018នេះសិភៅនោះមានចំណងជើងថា108ចក្ខុវិស័យគួយមីលីចក្ខុវិស័យ108នេះគឺជាអ្វីដែលខ្ញុំបានប្រតិបត្តិការពីដើមមកនៅភ្នត់កណិតដែលធ្វើឲ្យខ្ញុំជោគជ័យជាពិសេសសាច់រឿងរឿងរ៉ាវការណែនាំការអនុវត្តការទ្រឹស្ដីដែលខ្ញុំបានធ្វើផ្ទាល់ហើយទាំងអស់ហ្នឹងគឺខ្ញុំគិតថាអ្វីដែលខ្ញុំធ្វើមកបានជោគជ័យខ្ញុំចង់អធិប្បាយឲ្យបងប្អូនជំនាន់ក្រោយគាត់រៀនគាត់យល់ដឹងហើយគាត់ចេះពីព្រោះវាជារឿងចំណុចមួយសាមញ្ញស្រួលអានស្រួលយល់ហើយជាផ្នែកចំណុចមួយដែលយើងអធិប្បាយសម្រាយទៅធ្វើឲ្យគាត់ចាប់បានសិភៅដែលមានកម្រាស់487ទំព័រនេះគឺជាប្រភេទកម្រងបណ្ដុំទស្សនៈខ្លីៗស្ដីពីចក្ខុវិស័យដែលយើងងាយនឹងអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃស្ដាប់ទៅហាក់ដូចជាសិភៅក្រាស់ប៉ុន្តែតាមពិតសិភៅនេះគឺជាកម្រងបណ្ដុំទស្សនៈខ្លីៗចំនួន108ដោយលាយឡំនឹងការពន្យល់បន្ថែមងាយយល់ងាយចាំសិភៅនេះត្រូវបានចងក្រងឡើងសម្រាប់ប្រជាជនកម្ពុជាជាពិសេសគឺយុវជនក្មេងៗតែម្ដងគឺជាការណែនាំតាំងពីសម្លៀកបំពាក់តាំងពីតាក់តែងខ្លួនតាំងពីនិយាយស្ដីតាំងពីសំចៃតាំងពីតំណែងតំណងសាធារណៈក្នុងនឹង108ចក្ខុវិស័យនឹងមានទាំងអស់ដែលធ្វើឲ្យយើងទៅជាយើងជាយើងឧទាហរណ៍មួយទៀតខ្ញុំក្នុងសភៅនឹងយើងនិយាយពីបុគ្គល2នាក់យើង2នាក់នឹងយើងឲ្យទៅទិញផ្លែប៉ោមម្នាក់មកវិញបានប៉មហើយម្នាក់ទៀតបានប៉មហើយក៏ជួគាត់ថា1គីឡូម៉ាក់គាត់ថាអូអានេះ1គីឡូ5រៀលអានោះ1គីឡូ4រៀលប៉មម៉ាក់នេះម៉ាក់នោះដូច្នេះគាត់ប្រាប់ក៏ដឹងទាំងអស់គាត់ទៅមួយជើងតែគាត់បានមកវិញគ្រប់សំណុំរឿងអូម្នាក់ទៀតទៅបានទិញតែមកប៉ម1គីឡូដែរប៉ុន្តែក៏ជួមានប៉មមួយខ្លះអត់ដឹងប៉មផ្សេងជាង1គីឡូម៉ាក់ក៏អត់ដឹងអញ្ចឹងមានថាទៅដូចគ្នា2នាក់ហើយដល់វិញមួយមកជោគជ័យមួយមកបរាជ័យអញ្ចឹងអាស័យទៅលើឈ្លាសវៃការយល់ដឹងហើយនឹងលវិះអានឹងរបស់បុគ្គលនីមួយៗគេឲ្យបាញ់ព្រួយមួយបានចាប់10គេមិនឲ្យបាញ់ព្រួយ10បានតែចាប់មួយទេវាហាក់បីដូចជាខាតបងនេះជាទ្រឹស្ដីនៃការណែនាំបងប្អូនដើម្បីឲ្យគេហៅថាសាមញ្ញភាពរបស់ព្រាត់កណិតប៉ុន្តែគិតវែងឆ្ងាយទៅធ្វើឲ្យយើងអនុវត្តជោគជ័យនៅក្នុងខ្លួនបានសូមជម្រាបជូនថាសិភៅ108ចក្ខុវិស័យគួយមីលីគឺជាស្នាដៃទី5របស់លោកអញ្ញាវិជ្ជបណ្ឌិតគួយមីលីហើយត្រូវបានបោះពុំដោយគ្រឹះស្ថានបោះពុំនៃសាកលវិទ្យាល័យមេលីជេគួយគណៈស្នាដៃទី1របស់លោកអងញាមានចំណងជើងថាអ្នកជាមនុស្សល្អល្អប្រសើរនិងល្អអស្ចារ្យមាន2ភាសាគឺភាសាខ្មែរនិងភាសាអង់គ្លេសស្នាដៃទី2ទស្សនៈអាជីវកម្មគួយមីលីស្នាដៃទី3ជំនួបតុកាហ្វេរវាងដុកទ័រមេលីនិងខ្ញុំស្នាដៃទី4ភ្នំដងរែកទីពុំអាចភ្លេចនិងស្នាដៃទី5នេះគឺ108ចក្ខុវិស័យគួយមីលីសិភៅ108ចក្ខុវិស័យគួយមីលីរបស់លោកបច្ចុប្បន្នបោះពុម្ពផ្សាយបានចំនួន 3,000 ច្បាប់ហើយសិភៅនេះគ្រោងនឹងបោះពុម្ពផ្សាយចំនួន 10,000 ច្បាប់បន្ថែមទៀតនាពេលឆាប់ៗនេះ
លោកអង្ញារំពឹងថាសិភៅ108ចក្ខុវិស័យគួចមីលីនេះនឹងក្លាយជាសិភៅដែលមានតម្លៃសម្រាប់យុវជនចំនួនក្រោយខ្ញុំជឿជាក់ 100% ថានឹងដាស់តឿនស្មារតីនឹងការធ្វើឲ្យគាត់ភ្ញាក់ផ្អើលហើយខ្ញុំគិតថាបច្ចុប្បន្ននេះមានតែយុវជនយើងទេដែលគាត់ខិតខំកំពុងតែរៀនហើយប្រជាពលរដ្ឋយើងយុវជនគឺ 60-70% អញ្ចឹងមានតែការផ្ដោតទៅលើយុវជនដែលគេហៅថាវិនិយោគទៅលើយុវជនបច្ចុប្បន្នភាពពីពលថ្ងៃក្រោយពួកយើងត្រូវការយុវជនសំខាន់ណាស់ពីព្រោះជាស្នងគេហៅថាស្នងតំពាំងរស្មីគ្រឹះនៃការអនាគតរបស់ប្រទេសជាតិយើងក្រៅពីការចែកជូនដល់ប្រជាពលរដ្ឋជាពិសេសសប្បុរសធម៌និងចែកទៅបណ្ណាល័យជាតិសៀវភៅនេះក៏នឹងដាក់លក់នៅតាមបណ្ណាគារនៅក្នុងតម្លៃ8ដុល្លារកន្លះប៉ុន្តែថវិកាដែលបានពីការលក់សៀវភៅនេះនឹងបង្វិលទៅដាក់នៅក្នុងមូលនិធិមីលីជេគួចដែលធ្វើការលើការងារសប្បុរសធម៌ដូចជាការចែកអាហារសង់សាលារៀនធ្វើផ្លូវសង់ស្ពានចែកសិភៅនិងចែកកង់ដល់សិស្សតូចៗជាដើម